មត្ថុរតនតយស្សៈខ្ញុំប្រងចាស់សូមលើកកំបងអញ្ជលីនមស្សការទិដាក្រិតហ្វៃមង្គមចំពោះគុណប្រតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមចម្រើនពរដល់អាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់អិសរាធិបតីសម័យដើមប៉ុននៅក្នុងវេលាថ្ងៃនេះគឺកម្មវិធីសង្ឃទាននិងចម្រើនអាយុវឌ្ឍនភ័ព្វជូនលោកឪពុកហងវ៉ាន់ជុំគម្រប់75ឆ្នាំឈានចូល76ឆ្នាំនឹងគឺច្រើនដែរហើយបងណាហ្នឹងហើយវិជនអាយុច្រើនស្ដាប់បានទេញោមអឺអាដាមបើដែលគាត់បានរៀបចំជាពិសេសហ្នឹងហើយលោកជំទាវក៏ដូចជាអាដាមកូនប្រុសស្រីត្រូវជាបងប្អូនគាត់ត្រូវរៀបចំកម្មវិធីជូនណាសង្ឃទានហើយក៏ចម្រើនអាយុវឌ្ឍនភ័ព្វនិងចម្រើនអាយុជូនគាត់ចឹងក៏បានរដ្ឋនិមន្តប្រសងមកពីវត្តនិគ្រូតវ័នកុលតឹងមួយព្រះអង្គនឹងហើយក៏មានរៀបចំកម្មវិធីប្រដាប់ប្រដាដើម្បីសង្ឃទានជូនគាត់តាន់ដែលមានអាយុរស់នៅនឹងបានឃើញដល់សេចក្តីល្អរបស់កូនប្រុសស្រីបងប្អូនទាំងអស់ដែលជាអ្នកបានការប្រស្រ័យបានទីពឹងដោយសារគាត់ផងដែរដូច្នេះហើយអ្នកឃើញនៅឧបការៈគុណក៏នប់គ្នាធ្វើនៅបុណ្យចម្រើនព្រះជន្មជូនគាត់ល្អណាស់ពរសម្រាប់កម្មវិធីបុណ្យនេះដោយសារពុទ្ធសាសនាដែលមានការសម្ដែងរៀបរាប់ថាមនុស្សសត្វទាំងឡាយដែលនាំឲ្យបាននៅអាយុវែងវាត្រូវអាស្រ័យនៃការគោរពប្រតិបត្តិនៅព្រះធម៌មិញគឺបានស្ដាប់ហ្នឹងណាបងហ្នឹងហើយចម្រើនអាយុហ្នឹងគឺយើងបានចម្រើនទៅដោយសេចក្តីល្អយល់ណាបងមិនចម្រើនអីផ្សេងចម្រើនទៅដោយសេចក្តីល្អកាលណាបើមាននៅសេចក្តីល្អកាន់តែច្រើនអាយុហ្នឹងក៏កាន់តែកើនទៅដោយសារបានឧបត្ថម្ភដោយសារបុណ្យហ្នឹងណាបងឃើញទេចឹងឯកូនប្រុសស្រីអាដាមដឹកឃើញចឹងឯបានរៀបចំកម្មវិធីជូនគាត់នឹងដើម្បីឲ្យគាត់នឹងបានជាចំណែកនៃបុណ្យកុសលប្រគេនចង្ហាន់លោកប្រគេនអីចឹងទៅគឺសេចក្តីសប្បាយរីករាយមានការអបច័យណៈគោរពប្រសង់ឲ្យលំទោនថ្វាយបង្គំដល់ប្រតនត្រ័យហ្នឹងឯគឺជាហេតុនាំឲ្យអាយុវែងចឹងបានពោព្រះអត់មានអីផ្សេងទេលោកឲ្យថាហ្នឹងឯអភិវាទនៈសិលេសនិចังវុទ្ធាបច្ច័យយណោចត្តារោធម្មាវត្ថនតោអាយុវណ្ណោសុខังបលៀងធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បុរកាយ1ឃើញទេហ្នឹងឯអាយុពណ៌សម្បុរកាយហ្នឹងឯសុខៈហ្នឹងឯបលៈហ្នឹងទៅថាយើងបានដោយសារអីខ្ញុំដឹងទេដោយសារតែយើងមានអបច្ច័យណៈគឺការគោរពអ្នកមានសិលគោរពចំពោះចាស់ទុំហ្នឹងហើយអ្នកណាដែលចាស់ជាងហ្នឹងគោរពវាតាមវ័យហ្នឹងឯងគឺជាហេតុនាំឲ្យមានអាយុវែងអញ្ចឹងគោរពប្រសងគោរពអីហ្នឹងគឺមានអាយុវណ្ណៈសុខៈបលៈហ្នឹងគឺថាពោទាំង4ប្រការហ្នឹងកើតមានដោយសារអីដោយសារការចម្រើនទៅដោយសេចក្តីល្អហ្នឹងឯងដូចអាយុវឌ្ឍនៈកុមារអញ្ចឹងណាបាទដែលសំដែងនឹងនៅពីកុមារហ្នឹងគឺឪពុកម្ដាយនាំទៅថ្វាយង្គមវាយគុំទៅលោកអត់ឲ្យអីទេពោថាសុំឲ្យមានអាយុវែងទៅពុកម្ដាយដល់កូនអត់ឲ្យបងអត់ឲ្យទេអញ្ចឹងជាស្ងល់មិនបានអញ្ចឹងដល់ថាទេកូននេះមិនអាចកិច្ចផុតអំពីសេចក្តីស្លាប់ទេទៀតនឹងអន្តរាយដល់ពួកយក្សពួកអីមកអញ្ចឹងណាខ្ញុំយាយជីវិតអញ្ចឹងគឺមិនអាចឲ្យបានទេបើអញ្ចឹងគួរធ្វើម៉េចថានេះនាំទៅគាល់ណានាំទៅសួរព្រះសម្មាសម្ពុទ្ធថាដើម្បីយ៉ាងម៉េចដើម្បីឲ្យកូននឹងមានអាយុវែងអាចរស់នៅបានប្រព្រឹត្តទៅបាននោះណាអញ្ចឹងក៏នាំទៅថ្វាយគុំដល់ព្រះសម្មាសម្ពុទ្ធឬក៏អ្នកដែលជ្រះថ្លាពេញចិត្តអញ្ចឹងទៅក៏នឹកឃើញទៅថ្វាយគុំក៏មិនមានការឲ្យពោអីដែរញាតិញោមអត់ទេ
ប្រពន្ធអត់មានឲ្យពោគាត់ក្មេងឯងនឹងទៅទេហ្នឹងហើយអញ្ចឹងក៏សួរនាំទៅព្រះអង្គទ្រង់មានពិធីថាឥឡូវរៀបចំកម្មវិធីចម្រើនព្រះបរិត្តមុនលោកអីចឹងណាប្រុសហ្នឹងហើយចម្រើនព្រះបរិត្តអញ្ចឹងទៅអញ្ចឹងក៏មានកម្មវិធីចម្រើនព្រះបរិត្តដែរនឹងមានការប្រសងអីមុនមកធ្វើស្ទូបអីចឹងទៅក៏ស្វាតឈាយនៅធរហ្នឹងទៅហើយអមនុស្សដែលត្រូវមកយាយីបៀតបៀនក្មេងហ្នឹងក៏អត់បានទេដោយសារតែមានព្រះខុសសង្ឃហើយថ្ងៃចុងក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងទៅទៀតអញ្ចឹងទៅក៏ផុតអំពីអន្តរាយទៅហ្នឹងបានយើងនាំគ្នាធ្វើបន់អញ្ចឹងគឺថាចម្រើនប្រជជនមានប្រសងចម្រើនព្រះបរិត្តឃើញទេហ្នឹងហើយអញ្ចឹងគឺមិនបានដោយសារអីដោយសារតែមានការអបច័យណៈការគោរពថ្វាយអង្គមប្រសងនេះឯងបងអញ្ចឹងយើងសំខាន់ណាស់ហើយអាយុវែងមែនតើគឺមានសិលហ្នឹងឯងបងឃើញទេដែលសមាទានសិលមិញណាបងតាំងចិត្តសមាទានសិលឲ្យបងល្អណាស់សិល5មិញហ្នឹងដែលឲ្យពីខាងដើមទី1គឺមិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិននិយាយកុហកទី4មិនទី4មិននិយាយកុហកដល់ទី5មិនផឹកនៅសុរាហ្នឹងឯងកាលណាបើមានធម៌ទាំង5ហ្នឹងហើយអាយុក៏វែងដែរណាដែលសារមានសិលហ្នឹងប៉ុន្តែធម៌ក៏លោកសំដែងទៀតដែរថានាំឲ្យអាយុវែងដែលមនុស្សដែលមានអាយុវែងហ្នឹងមានធម៌5ទៀតទី1ចេះធ្វើខ្លួនឲ្យសុបាយអញ្ចឹងណាប្អូនកុំកាត់ຕົកច្រើនពេកដឹកឃើញរឿងអីអីផ្សេងផ្សេងគួរតែកាត់បងខ្លះក៏កាត់បងទៅជួនកាលមោម៉ៅជាមួយកូនមោម៉ៅជាមួយអ្នកចិត្តខាងអាហ្នឹងក៏ជាហេតុនាំឲ្យយើងមោម៉ៅល្វីងមុខដែរមែនទេប្អូនមែនអត់ប្អូនហ្នឹងហើយខឹងជាមួយអ្នកបើកឡានខឹងជាមួយអ្នកអីផ្សេងផ្សេងគ្រប់បែបយ៉ាងមែនទេបើខឹងជាមួយអ្នកបម្រើនៅទីណាណាផ្សេងផ្សេងចេះតែសក់មួយមុខសាយមិនបានទេយើងចេះតែនាំអារឿងហ្នឹងយកមកផ្ទុកនៅក្នុងការគិតរបស់យើងធ្វើម៉េចឲ្យយើងនឹងមោម៉ៅចិត្តហើយដល់មោម៉ៅចង់រស់នៅឯងប្អូនចង់រស់នៅបានយូរឯងអត់ទេតិចខឹងគេតិចខឹងឯងអញ្ចឹងទៅអត់ចេះធ្វើខ្លួនឲ្យសប្បាយតែប្រពន្ធបងសំដីថាឲ្យចេះធ្វើខ្លួនឲ្យសប្បាយណារឿងណាគួរបោះបង់ចោលបោះបង់ចោលទៅហើយកុំប្រមូលរឿងអាក្រក់អាក្រក់យកមកទុកនៅក្នុងការគិតរបស់យើងណាប្អូនជាពិសេសគួរក្បាលរបស់យើងមិនធំសម្រាប់ណាណោះបើអញ្ចឹងរឿងណាដែលអាក្រក់គឺយើងបោះបង់វាចោលខ្លះទៅព្រោះណានាណានាក៏តែងតែជួបរឿងល្អខ្លះមិនល្អខ្លះដែរមែនអត់បងបើកភ្នែកមកមែនអត់ជួបរឿងល្អមិនល្អបងមិនតែរឿងល្អគ្រប់បែបយ៉ាងទេហ្នឹងហើយថ្ងៃខ្លះល្អថ្ងៃខ្លះមិនល្អតែបើយើងឆ្លាតយើងគិតថាវាជួបរឿងមិនល្អក៏ដោះស្រាយទៅបើរឿងណាដែលល្អក៏សប្បាយរីករាយទៅតាមហ្នឹងទៅប៉ុន្តែកុំឲ្យយកអារឿងដែលមិនល្អអារឿងដែលនាំឲ្យកើតទុក្ខហ្នឹងយកមកធ្វើទុក្ខនៅក្នុងចិត្តហ្នឹងដែលមិនសប្បាយហ្នឹងគឺថានាំឲ្យយើងហ្នឹងអាយុខ្លីហើយអញ្ចឹងប្រពន្ធព្រះអង្គសម្ដែងថាម៉េចចេះធ្វើខ្លួនឲ្យសប្បាយបងចេះធ្វើខ្លួនឲ្យសប្បាយហ្នឹងគឺមិនទើសមិនកើតទុក្ខអីច្រើនណាបងហ្នឹងហើយចេះដោះស្រាយចេះរស់នៅមានការស្ដាប់ធម៌មានអីចឹងទៅហើយបានច្រើនរឿយរឿយទៅហ្នឹងហើយសោតធម៌ឬក៏រំលឹកនៅសេចក្តីល្អល្អអ្នកចិត្តខាងរស់នៅជាមួយគ្នាហ្នឹងឲ្យបានល្អចឹងទៅអញ្ចឹងរស់នៅជាមួយកូនរស់នៅជាមួយប្តីរស់នៅជាមួយអ្នកចិត្តខាងរស់នៅជុំវិញខ្លួនហ្នឹងគឺយើងហ្នឹងក៏រីករាយសប្បាយមិនសូវកើតទុក្ខទេបងហ្នឹងហើយអាហ្នឹងគឺព្រះអង្គសម្ដែងថាចេះធ្វើខ្លួនឲ្យសប្បាយហើយដល់ពេលចំណុចទី2ដឹងប្រមាណនៅក្នុងការសប្បាយឃើញទេយើងសប្បាយក៏សប្បាយហើយប៉ុន្តែបើអត់ដឹងប្រមាណក៏មិនបានដែរណាប្រហ្នឹងហើយដូចជាពិសេសខ្លះខ្លះក្មេងក្មេងសម័យនេះអីគាត់ចេះធ្វើខ្លួនឲ្យសប្បាយលេងសិតតែ5កេះឲ្យជុំគ្នាមិនទៅរួចអាហ្នឹងខូចសុខភាពប្រហែលអាចបង្អន់បានអាហ្នឹងល្អទៅវិញហើយទទួលទានឬក៏ធ្វើអីតាមធម្មតាមិនឲ្យច្រើនមិនឲ្យលើសលុបហ្នឹងហើយឬក៏ទៅណាខុសធ្វើឲ្យយើងនឹងប្រព្រឹត្តនៅរឿងមិនល្អហើយសប្បាយព្រោះទៅរកទីកន្លែងណាដែលសប្បាយសប្បាយគិតថាខ្លួនឯងនឹងអស់ចាហើយណាអត់ស្គាល់ប្រមាណក្នុងការសប្បាយអាហ្នឹងក៏អាយុខ្លីដែរតែបើដឹងប្រមាណក្នុងការសប្បាយអាយុវែងបងអាយុវែងអញ្ចឹងពុទ្ធព្រះអង្គសំដែងអញ្ចឹងបងណាហើយមួយទៀតគឺលោកសំដែងថា
ទទួលទានអាហារនេះបងអាហាររលួយរលួយហ្នឹងហើយអាហាររលួយរលួយគឺអាហារសុខភាពអាហារដែលបំប៉នសរីរាង្គកាយរបស់យើងហ្នឹងឲ្យល្អណាបងមិនមែនចេះតែទទួលទានទេហ្នឹងហើយពេលខ្លះវាប្រឆាំងតែថាទទួលទានអាហារខ្លះត្រូវឡើងជាតិស្ករឬក៏មានជាតិអីដែលវានាំឲ្យមាននៅបញ្ហាដល់សុខភាពហ្នឹងក៏លោកឲ្យយើងប្រយ័ត្នប្រយែងបើគុំចេះតែទទួលទានបងហើយអាហាររលួយហ្នឹងគឺរហាដែលដូចជាបបរឬក៏ជាស្អីដែលជាគ្រឿងនាំឲ្យយើងមាននៅសុខភាពល្អឃើញទេបងហ្នឹងហើយទទួលទានអាហារទៀងពេលវេលាម៉ោងយ៉ាងណាយើងធ្វើតាមហ្នឹងទៅគឺអាយុបានវែងដែរបងហ្នឹងហើយហើយមួយទៀតគឺថាការរស់នៅនឹងឯងគឺជាអ្នកដែលមិនដើរលេងខុសកាលហ្នឹងពពួតបងសំដែងអញ្ចឹងណាដូចជាស្អីក្មេងៗអីចុងកាលដើរលេងខុសកាលបងហ្នឹងហើយគេបិទត្រឹមម៉ោង10យើងទៅលេងខុសកាលដល់ម៉ោង2ដល់10អាហ្នឹងគ្រប់ច្រកលហកអញ្ចឹងវាអាចមានគ្រោះថ្នាក់ដែរបងវាមានគ្រោះថ្នាក់ដែរអញ្ចឹងលោកថាកុំឲ្យដើរកុលេងខុសកាលហ្នឹងហើយម៉ោងប្រហែលម៉ោងប្រហែលយើងគួរដឹងពេលវេលាខ្លួនឯងនឹងត្រូវចូលផ្ទះម៉ោងប្រហែលត្រូវទីម៉ោងប្រហែលអីនឹងគឺថាឲ្យស្គាល់កាលបងហើយដល់ពេលចំណុចទី5នេះគឺថាប្រព្រឹត្តធម៌ហ្នឹងហើយប្រព្រឹត្តធម៌គឺមានសិលមាននៅការប្រព្រឹត្តកាយកម្ម3វិជ័យកម្ម4មโนកម្ម3ហ្នឹងហើយបងមានសិលហ្នឹងហើយដែលនាំឲ្យយើងមានអាយុវែងឃើញទេបើយើងបាត់បង់សិលឬយើងបាត់បង់នៅការប្រព្រឹត្តល្អដោយកាយវាចាចិត្តហើយគឺថាអាយុរបស់យើងមិនវែងទេអញ្ចឹងព្រះអង្គសម្ដែងមាន5ហ្នឹងទី1ឃ្លើខ្លួនឲ្យសុបាយនិងស្គាល់ប្រមាណក្នុងការសុបាយហើយទទួលទានអាហារហ្នឹងឲ្យដឹងប្រមាណតបមកគឺការប្រព្រឹត្តធម៌ប្រព្រឹត្តល្អហ្នឹងមានសិលហ្នឹងគឺថាជាការល្អឲ្យនាំឲ្យមានអាយុវែងអញ្ចឹងណាព្រោះស្ដាប់បានណាហ្នឹងហើយគឺជីវិតរបស់យើងដែលរស់នៅបានដែលរស់នៅពេលនេះដោយសារអាស្រ័យបុណ្យណាព្រោះអញ្ចឹងកុំភ្លេចបុណ្យសំខាន់បំផុតចាស់ហើយអត់មានគិតអីទេញោមចាស់ចាស់រីឯក្មេងក្មេងក៏ត្រូវតែធ្វើនៅសេចក្តីល្អបន្តបន្តទៅតែចាស់ចាស់ហ្នឹងគឺត្រូវការដឹករលឹកបុណ្យហ្នឹងសំខាន់ណាស់ដែលលោកបានលើកមកឲ្យថាការនមស្ការការថ្វាយបង្គំប្រតនត្រៃហ្នឹងណាក៏ប្រព្រឹត្តទៅជាបុណ្យហើយបងរលឹកទានសិលសេចក្តីល្អដែលខ្លួនបានធ្វើហ្នឹងបុណ្យហើយឃើញទេដូចកុមារម្នាក់ដែលឪពុកគាត់ហ្នឹងមានសេចក្តីកំណាញ់ណាបងកំណាញ់ណាហើយកូនឈឺដឹងមិនទេអត់យកទៅព្យាបាលទេខ្លាចគេយកលុយអញ្ចឹងទៅសួរគេណាកូនខ្ញុំឈឺគួរផ្សំថ្នាំអីផ្សំថ្នាំអីដាក់ថ្នាំនឹងមកហើយយកមកលេបហើយកូនដឹងឈឺអីបងអញ្ចឹងដល់ពេលអញ្ចឹងទៅក៏កូននឹងឈឺកាន់តែធ្ងន់ទៅអត់នេះទ្រាំអត់បានទេអញ្ចឹងមានតែយកកូនទៅក្នុងអោះពីក្នុងយកមកក្រាវិញពមុនដំបងដាក់ខាងក្នុងដើម្បីកុំឲ្យគេទៅសួរដល់ពេលយូរទៅនឹកឃើញថាវិញបើគេមកច្រើនគេមកខាស់ទូខាងក្នុងច្រើនគឺថាគេឃើញទ្រព្យសម្បត្តិអីហ្នឹងគេចេះតែយកទៅអស់តសម្បត្តិអញ្ចឹងដាក់ខាងក្រៅឲ្យកូននៅក្រៅអញ្ចឹងណាញោមអញ្ចឹងទៅកូនហ្នឹងអត់មានបុណ្យអត់មានកុសលអត់ចេះធ្វើអីទេបងអាយុ16ហើយហ្នឹងតែប្រពន្ធព្រះអង្គអនុគ្រោះព្រះអង្គអនុគ្រោះអ្នកឃើញដាក់បានទេកុមារនេះត្រូវតែតថាគាត់ជួយអញ្ចឹងក៏ព្រះអង្គទ្រង់យាងទៅយាងទៅព្រះអង្គចេញពលិឆោពាន់អត់បានចូលទៅក្នុងផ្ទះទេពលិឆោពាន់បាញ់មកអញ្ចឹងទៅក៏អ្នកឃើញដល់ប្រពន្ធថាប្រពន្ធមកយាងមកជួយអាត្មាអញហើយអ្នកឃើញអញ្ចឹងណាបងនឹងអ្នកឃើញអញ្ចឹងទៅក៏ព្រះអង្គទ្រង់បានបញ្ចេញពលិឆោពាន់ឲ្យបរិសកុមារហ្នឹងមានសេចក្តីជ្រះថ្លាព្រះអង្គថាកុមារហ្នឹងស្លាប់ទៅកាន់សុគតិសួគ៌ទេវលោកឃើញទេអញ្ចឹងក៏ព្រះអង្គយាងទៅវិញទៅហើយកុមារនឹងស្លាប់ទៅបានទៅកើតឋានទេវលោកទៅអញ្ចឹងបានយើងនាំគ្នាពេលអ្នកឈឺអ្នកអីនឹងចេះដាក់ពុតរូបហ៎បងដាក់ពុតរូបឲ្យយើងនាំគ្នានមស្ការអញ្ចឹងដឹកឃើញដល់គុណពុទ្ធពធប្រសង់ជាទីនិកកលឹកអញ្ចឹងពេលយើងឈឺយើងស្កាត់អីវង្វេងវង្វាន់អីរកនៅគុណពុទ្ធឲ្យបានច្រើនអញ្ចឹងពុទ្ធោពុទ្ធោអញ្ចឹងទៅធម្មោទៅសង្ឃោសង្ឃោអញ្ចឹងទៅប្រពុតជាទីពឹងពធជាទីពឹងប្រសង់ជាទីពឹងឃើញទេអាហ្នឹងអ្នករលឹកអញ្ចឹងទៅគឺថាចិត្តប៉ុណ្ណឹងជ្រះថ្លាប៉ុណ្ណឹងបានទៅកាន់ទេវលោកអស្ចារ្យណាបងអញ្ចឹងយើងធ្វើបុណ្យហ្នឹងចម្រើនបជនហ្នឹងដោយសារស្រ័យសេចក្តីល្អនមស្ការសមាទានសិលអញ្ចឹងទៅឲ្យជាប់នៅក្នុងពេលហ្នឹងទៅ
hai vậy đại sầm khán cứ nặc khởi bồn của sọt là bàn rời rời nắng chỉ vật bò dường nắng có bàn sọc và tam nắng phổ sôm ạ nằm mô tình đi phở nắng ngay phần nắng cho nằm bầy bàn hà chỉ bà giói được nông thò mà tiên và nắng ngay chịp xét phở bồn đi lục bàn lực hai thà ọt miên ở vầy krau ông bì bồn tê miên để bồn tê cứ chỉ mất cho được nông phục kháng mộng chăng ai đam lục chim tiêu Phật Bồ Tát ban việc chăm tự tam bệ thì Phật Sắc Na này trời hay vậy đấy chăng cứ sống bồn một bồn của sòi thằng o đại ca chơi chim pi thọ mật tiên được nồng về đi cứ sống chun đờ nhôm đại cọt bàn cầm phong tại miền hiệp đi thà mình sơ số khuôn chăng này vậy đấy là ngày miền là dụ căn tại tra ơn tư là ngày chun nhôm hay chun đờ Phật Bồ Tát thằng o đại nhận nhôm Phật Bồ Tát rom tiếng ai đam lục chim tiêu ban một bình bồn của sòn được nông phê này cứ sòm bồn của sòn ban chia bị cháy rồi chạ tục cướp cướp khnề bỏ sòm ăn đam mô tình